លោកម្ចាស់សូមឲ្យអ្នកក្រៅមកគាត់បង្ខំគេឲ្យបង្ហាញខ្លួនជាមុនសិនមកខាឡាអ្នកទាំងអស់គ្នាលាក់ខ្លួនជាមុនសិនតើយល់ទេហេហេខ្ញុំយល់ហើយហេហើយឯងនៅតែហ៊ានធ្វើសកម្មភាពនេះចំពោះមុខយើងហេយអង្គការផ្លូវឋានសួគ៌របស់យើងធ្វើសកម្មភាពក្នុងនាមជាឋានសួគ៌ហេហេតើលោកមកចៅទាំងពីរនេះមកពីណាទៅតើឯងជាអ្នកណាអីប្រកបដែលហ៊ានវិនិច្ឆ័យមកលើសាលាអនុវត្តច្បាប់របស់យើងអង្គការផ្លូវឋានសួគ៌តើអង្គការមីគីស៊ូជាអ្វីអប្រកាសហើយតើឯងជាអ្នកណាខ្ញុំជាម្ចាស់សាខាលេខ7នៃសាលាអនុវត្តច្បាប់ឯងមិនអាចស្ដាប់ជើងបានទេអង្គការផ្លូវសួគ៌របស់ខ្ញុំធ្វើសកម្មភាពក្នុងនាមជាឋានសួគ៌ថ្ងៃនេះខ្ញុំតំណាងឲ្យផ្លូវឋានសួគ៌នៃទ្វីបធានបុមកទីក្រុងគូហួរដើម្បីសងសឹកឲ្យអ្នកក្បាច់គុណទាំងអស់ដែលបានស្លាប់ដោយអយុត្តិធម៌នៅទូទាំងទ្វីបប្រសើរណាស់ឈាមត្រជាការលាយបញ្ចូលគ្នាជាមួយនឹងខ្សែឈាមអីយ៉ាហេតើវាហ៊ានប្រយុទ្ធដោយផ្ទាល់ដោយរបៀបណាហេយ៉ាជយោមិនអាចរួចទេតើធ្វើម៉េចទៅគ្មានរបួសទាំងអស់តើការពារនេះជាអីទៅតើឯងបានគ្រប់គ្រងអំណាចរបស់បិសាចដោយរបៀបណាដោយរួមបញ្ចូលគ្នាយ៉ាងល្អឥតខ្ចោះជាមួយនឹងអំណាចតខ្លួនរបស់ឯងតើឯងដឹងដោយរបៀបណាថានេះជាអំណាចរបស់បិសាចលោកម្ចាស់រំចាំពួកយើងផងជាវាយហេតុអីបានជាលោកដល់លែងវាកុំបារម្ភអីគាត់មិនអាចរត់គេចខ្លួនបាននោះទេអ្នកទាំងអស់គ្នាអង្គការផ្លូវសួគ៌គឺជាអត្តកម្បាំងបុរាណមួយរក្សាសន្តិភាពដោយសម្ងាត់នៅលើដីគោកយើងមិនដែលធ្វើបាបមនុស្សស្លូតត្រង់ណាម្នាក់ឡើយផ្លូវឋានសួគ៌ឈ្មោះគឺអស្ចារ្យណាស់
គោលបំណងរបស់អង្គការលើឋានសួគ៌របស់យើងគឺធ្វើតាមឆន្ទៈរបស់ឋានសួគ៌ល្អបំផ្លាញសារអនុវត្តច្បាប់និងវិមានពីមីវនាំយកសន្តិភាពនិងវិបលភាពត្រឡប់មកពិភពលោកនេះវិញនោះគឺជាឈ្មោះដ៏អស្ចារ្យមួយតោះចាក់ចេញទៅគ្រូសាស្ត្រពិតជាគ្រូសាស្ត្រធំមួយនៅក្នុងទីក្រុងគូហួពិតមែនពួកគេប្រមូលបានទ្រព្យសម្បត្តិច្រើនណាស់ពួកយើងនឹងចាក់ចេញថ្ងៃស្អែកដូច្នេះប្រមូលទ្រព្យសម្បត្តិឲ្យបានច្រើនតាមតែអាចធ្វើទៅបានទៅតោះទៅវិបាកន្លែងផ្សេងទៀតតែណាហ៊ានតដៃនឹងត្រូវកាត់ទោសពីបទខុបខិតជាមួយនឹងគ្រូសាស្ត្រតើពួកលោកជានរណាគេកុំធ្វើល្ងងអីសារអនុវត្តច្បាប់កំពុងតែធ្វើការពួកឯងចាប់ចេញពីទីនេះទៅតែខ្ញុំអាចស៊ូបានទេថាអ្វីនាំពួកលោកមកដល់ផ្ទះដេញថ្លៃបន្ទិញរបស់យើងអត្រីឌីបានទទួលដំណឹងថាផ្ទះដេញថ្លៃបន្ទិញរបស់ពួកឯងបានខុបខិតជាមួយនឹងគ្រួសារស៊ឺសារអនុវត្តច្បាប់ឥឡូវនេះមកបិទផ្ទះដេញថ្លៃរបស់ពួកឯងចាប់យកទ្រព្យសម្បត្តិនៅក្នុងចេញមកភ្លាមហើយឲ្យពួកយើងធ្វើការស៊ើបអង្កេតវាលោកម្ចាស់ទាំងអស់គ្នានេះពិតជាការយល់ច្រឡំហើយនេះគឺជាផ្លាកសញ្ញាទទូចមួយពីផ្ទះដេញថ្លៃរបស់ខ្ញុំជូនជាពួកលោកម្ចាស់សូមលោកកុំខ្មាស់អៀនទទួលយកវាទៅសូមបងពួកលោកលើកលែងពួកយើងផងតើនេះជាសម្រាប់ស្អីទៅតើឯងកំពុងតែឲ្យអ្នកសុំទានមែនទេទៅស្វែងរកគ្រប់កន្លែងនិងយកទាំងអស់ទៅនេះពិតជាក្អឹតក៏តងប្រយោជន៍យងយាគូកាងពួកលោកទាំងពីរចុះទៅទីនោះហើយបំផ្លាញពួកសារអនុវត្តច្បាប់នោះទៅបើលោកម្ចាស់មកខាឡាឯងនឹងយើងស្នាក់នៅទីនេះដើម្បីការពារស៊ីឆុងពីការរត់គេចបើត្រូវប្រកាសថាឲ្យស្វែងរកគ្រប់ទីកន្លែងយករបបបត់ទាំងអស់នេះមកជាមួយពួកយើងហេអាណាគេនៅនឹងប្រកាសជាមនុស្សដែលមកសម្លាប់ពួកឯងនឹងហើយតើអពុសុំទានឯងនេះជានរណាមួយគេបែបនេះហីបាច់ដល់ពួកឯងអាណិតហីចាឯងគឺជាអ្នកកម្រិតទី9តើឯងមិនខ្លាចត្រកូលរបស់ឯងត្រូវបានវាប្រហារដោយសារអនុវត្តច្បាប់មែនទេអង្គការផ្លូវស៊ូសម្រាប់មនុស្សសាលអនុវត្តច្បាប់ដូចជាឯងលោកមីក្រុមស្លាប់អុយរត់អើយពួកវាពិតជាខ្សោយមែនកុំបារម្ភអីអង្គការផ្លូវស៊ូមិនសម្រាប់អ្នកគ្មានទោសទេពួកយើងសម្រាប់តែបែកលុយឆន្ទៈរបស់ឋានស៊ូពួកយើងសម្រាប់តែមនុស្សមកពីសាលអនុវត្តច្បាប់ប៉ុណ្ណោះអង្គការផ្លូវឋានស៊ូពួកគេគ្រាន់តែសម្រាប់មនុស្សសាលអនុវត្តច្បាប់ខ្ញុំពិតជាមិនអាចជឿថាមានអង្គការមួយនៅក្នុងពិភពលោកនេះទេលោកម្ចាស់បេសកកម្មត្រូវបានបំពេញហើយធ្វើបានល្អឥឡូវដល់ពេលដែលត្រូវចាត់ការជាមួយនឹងឈីសុងហើយ
លោកម្ចាស់សូមឲ្យអ្នកក្រៅមកគាត់បង្ខំគេឲ្យបង្ហាញខ្លួនជាមុនសិនមកខាឡាអ្នកទាំងអស់គ្នាលាក់ខ្លួនជាមុនសិនតើយល់ទេហេហេខ្ញុំយល់ហើយហេហើយឯនៅតែហ៊ានធ្វើសកម្មភាពនៅចំពោះមុខយើងហេយអង្គការផ្លូវឋានសួគ៌របស់យើងធ្វើសកម្មភាពក្នុងនាមជាឋានសួគ៌ហេហេតើលោកម្ចាស់ទាំងពីរនេះមកពីណាទៅតើឯងជានរណាអីប្រកបដែលហ៊ានវិនិច្ឆ័យមកលើសាលាអនុវត្តច្បាប់របស់យើងអង្គការផ្លូវឋានសួគ៌តើអង្គការមីគីស៊ូជាអ្វីអប្រកាសហើយតើឯងជានរណាខ្ញុំជាម្ចាស់សាខាលេខ7នៃសាលាអនុវត្តច្បាប់ឯងមិនអាចស្ដាប់យើងបានទេអង្គការផ្លូវសួគ៌របស់ខ្ញុំធ្វើសកម្មភាពក្នុងនាមជាឋានសួគ៌ថ្ងៃនេះខ្ញុំតំណាងឲ្យផ្លូវឋានសួគ៌នៃទ្វីបធានបុមកទីក្រុងគូហួរដើម្បីសងសឹកឲ្យអ្នកក្បាច់គុណទាំងអស់ដែលបានស្លាប់ដោយអយុត្តិធម៌នៅទូទាំងទ្វីបប្រសើរណាស់ឈាមត្រជាការលាយបញ្ចូលគ្នាជាមួយនឹងខ្សែឈាមអីយ៉ាហេតើវាហ៊ានប្រយុទ្ធដោយផ្ទាល់ដោយរបៀបណាហេយ៉ាchơi vô hả mình ai chui thế tao thường mới từ khmer bút tiếng ó từ cả cà phê đi chơi từ tao ấy bán cướp cướp ông này được bóp bị sạch đó để biếm ná đầy đuôi mình chụp kia chắc là cho chỉ mới nhắc ông này cho cướp được bỏ ấy tao ấy đừng đó để biếm ná thằng đi chơi ông này được bóp bị sạch luôn mà cha thì don't chạm vô dân phố chứ vậy hãy ấy ban chỉ lúc đó lại biết con bà ấy có mình ai đôi kích luôn bán đầu tiên nè tao ngon khníអង្គការផ្លូវសួគ៌គឺជាអត្តកម្បាំងបុរាណមួយរក្សាសន្តិភាពដោយសម្ងាត់នៅលើដីគោកយើងមិនដែលធ្វើបាបមនុស្សស្លូតត្រង់ណាម្នាក់ឡើយ
អង្គការសម្ងាត់បុរាណអង្គការផ្លូវឋានសួគ៌របស់យើងមានជាច្រើនឆ្នាំណាស់មកហើយថ្ងៃនេះពួកយើងបានទទួលដំណឹងថាដែនក្បាច់គុណត្រូវបានលុកលុយដោយបិសាចពីមានភីមៀមនិងសារអនុវត្តច្បាប់មានការគប់កាត់គ្នាជាមួយនឹងបិសាចដើម្បីសម្លាប់មនុស្សនៅក្នុងដែនក្បាច់គុណពួកយើងនឹងប្រកាសថានឹងកាត់ក្តីឲ្យអ្នកទាំងអស់គ្នាសម្រាប់ស៊ីឆុងនោះពួកយើងនឹងនាំគេទៅកាត់ទោសដើម្បីសងសឹកឲ្យជីវិតស្ទោតត្រប់ដែលបានស្លាប់នៅក្នុងទីក្រុងគូហួរយេល្អអង្គការភ្លឺឋានសួគ៌ពិតជាអស្ចារ្យដូច្នេះអង្គការភ្លឺឋានសួគ៌ពិតជាមានប្រវត្តិមិនធម្មតាមែនហ្វីបឋានសួគ៌ត្រូវបានសង្គ្រោះហើយអង្គការនេះសូម្បីតែយើងនៅក្នុងដែនងងឹតក៏មិនធ្លាប់ឮពីវាដែរខ្ញុំត្រូវតែផ្ដល់ដំណឹងទៅទីស្នាក់ការកណ្ដាលភ្លាមចុងរៃវីយ៉ូតើអង្គការភ្លឺឋានសួគ៌នេះមកពីណាដែលពួកវាហ៊ានតតាំងជាមួយនឹងសារអនុវត្តច្បាប់យើងត្រូវតែរីការឿងនេះទៅទីស្នាក់ការកណ្ដាលជាមុនសិនយើងខ្លាចថាឯងនឹងមិនសមតាមបំណងទេតើឯងតាមយើងមកដល់ទីនេះដោយរបៀបណាតើធ្លាប់ឬទេឯងដើរពីមុខហើយពួកយើងគ្រាន់តែដើរតាមពីក្រោយមិនអាចរួចទេការដែលឲ្យឯងចាក់ចេញមុនឬគ្រាន់តែជាការបញ្ឆោតភ្នែកប៉ុណ្ណោះយល់ល្អឯងឆាប់ចុះចាញ់ទៅដើម្បីជៀសវាងការរងទុក្ខអួតអាងណាស់ម៉ូខាឡាយ៉ងយាប្រគល់គេឲ្យឯងហើយបើលោកម្ចាស់ស្អីគេការរត់គេចាំលំហតើវាអាចជឿយ៉ាងនេះដល់របៀបណាđâu mà chờ rủi ro lời rồi chưa tới đầu lên tự có lấy đi nữa nó ấy mình chăm bách đất rừng này tí giữ mi xâm nu khá trong sủ ấy dù lỗ ấy của ta ra cạp không giữ đó là sao ấy cũng non pa nhà đặt luôn ấy nếu để nó bị cối xó nó bật chập cứ chứ cũng cầm năng khám một vấn đề lượt phép cứ vì miếng phiêu miêu rồi sân bãi đừng thao vì nó chọc tôi lên dưới lâu đi tư chụp chiếc chiếc cầm năngរបស់ឯងទៅនេះគឺជាពិភពរបស់យើងគ្រប់យ៉ាងនៅទីនេះគឺស្ថិតនៅក្រោមការគ្រប់គ្រងរបស់យើងឯងមិនអាចផ្ញើសារចេញណាមួយឡើយហើយកុំរំពឹងថានរណាម្នាក់នឹងមកជួយសង្គ្រោះឯងដូចជានរអញ្ចឹងយើងមិនជឿឯងទេឯងគ្មានជំរឿនទេតែត្រូវតែជឿហើយបន្តមកចូលឆ្លើយសំណួររបស់យើងដោយស្ដាប់បង្គាប់ទៅចុះមិនអាចទេលោកម្ចាស់ហេតុអីខ្ជិលខ្ជាពីជាមួយនឹងវាអនុញ្ញាតឲ្យខ្ញុំសួរសំណួរទេអ